ជីវិតថ្លៃថ្នូរផ្ដល់រថយន្តសម្រាប់ប្រមូលកាកសំណល់នៅស្រុកសាមគ្គីមានជ័យនិងស្រុកទឹកផុសរថយន្តសម្រាប់ប្រមូលកាកសំណល់នៃគម្រោងគ្រប់គ្រងកាកសំណល់រាវនិងលីមួកត្រូវបានផ្ដល់ដល់មន្ទីរអភិវឌ្ឍជនបទដើម្បីអនុវត្តនៅស្រុកចំនួន2ក្នុងខេត្តកំពង់ឆ្នាំងពិធីប្រគល់និងទទួលរថយន្តនេះបានធ្វើឡើងកាលពីព្រឹកថ្ងៃទី29ខែកញ្ញាឆ្នាំ2021នៅសាលាខេត្តកំពង់ឆ្នាំងក្រោមអធិបតីភាពឯកឧត្តមលងឈុនឡៃប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមស៊ុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងនិងឯកឧត្តមម៉ាទីនវ៉ៅរ៉ាឯកអគ្គរដ្ឋទូតនៃស្ថានទូតសាធារណរដ្ឋឆែកប្រចាំនៅកម្ពុជាលោកស៊ុនសុភីបនាយកប្រតិបត្តិអង្គការជីវិតថ្លៃថ្នូរបានមានប្រសាសន៍ឲ្យដឹងថាអង្គការជីវិតថ្លៃថ្នូរជាអង្គការមិនមែនរដ្ឋាភិបាលធ្វើការជាមួយនឹងប្រជាពលរដ្ឋនិងសហគមន៍ងាយរងគ្រោះដើម្បីផ្លាស់ប្ដូរកែប្រែស្ថានភាពផ្ទាល់ខ្លួននិងសង្គមសេដ្ឋកិច្ចរបស់ពួកគេឲ្យឆ្ពោះទៅកាន់ភាពអាស្រ័យលើខ្លួនឯងតាមរយៈវិធីសាស្ត្រអភិវឌ្ឍគ្រប់ជ្រុងជ្រោយលោកស៊ុនសុភីបានឲ្យដឹងទៀតថាការគ្រប់គ្រងកាកសំណល់រាវនិងលាមកត្រូវអនុវត្តសកម្មភាពរបស់ខ្លួននៅក្នុងស្រុកចំនួន2ឃុំចំនួន8 5ឃុំមកពីស្រុកសាមគ្គីមានជ័យនិង3ឃុំមកពីស្រុកទឹកផុសដែលបានចាប់អនុវត្តចាប់តាំងពីខែមីនាឆ្នាំ2021រហូតមកដល់ខែកញ្ញាឆ្នាំ2021នេះមានរយៈពេល6ខែហើយគម្រោងនេះមានគោលបំណងដើម្បីកាត់បន្ថយការគ្រប់គ្រងកាកសំណល់រាវនិងលាមកដែលមិនមានសុវត្ថិភាពនៅក្នុងសហគមន៍គោលដៅគម្រោងនេះមានសកម្មភាពធំធំចំនួន2 1បណ្ដុះបណ្ដាលពីការរៀបចំទុកដាក់លាមកនិងការផលិតជីធម្មជាតិនៅក្នុងសហគមន៍2ផ្ដល់រថយន្តប្រមូលកាកសំណល់រាវនិងលាមកជូនដល់មន្ទីរអភិវឌ្ឍជនបទហើយគោលបំណងដែលសំខាន់មួយទៀតគឺចង់ឲ្យប្រជាពលរដ្ឋនឹងគឺអាចប្រមូលកាកសំណល់រាវរបស់គាត់នឹងអាចយកកាកសំណល់រាវនឹងអាចប្រែក្លាយកាកសំណល់រាវនឹងធ្វើជាជីធម្មជាតិដើម្បីស្រោចស្រពដំណាំកសិកម្មរបស់គាត់ទៅក្នុងតំបន់កោដៅហើយគោលបំណងមួយទៀតគឺយើងបណ្ដុះបណ្ដាលគាត់ឲ្យចេះអនាម័យនៅក្នុងភូមិឃុំរបស់គាត់ហើយជាពិសេសពាក់ព័ន្ធទៅនឹងការប្រមូលកាកសំណល់នេះឯងដោយសារយើងមើលឃើញអំពីប្រជាពលរដ្ឋយើងមួយចំនួននៅក្នុងតំបន់កោដៅនឹងគឺគាត់អត់ទាន់មានការពិនិត្យពិច័យឲ្យបានល្អិតល្អន់ទៅលើអំពីសុខភាពអនាម័យរបស់គាត់ជាពិសេសគឺការបត់ដៃបត់ជើងពាសវាលពាសកាលហ្នឹងឯងដែលធ្វើឲ្យមានផលប៉ះពាល់ទៅដល់សុខភាពរបស់គាត់នេះជាគោលបំណងសំខាន់ពីរដែលយើងចង់បាននៅក្នុងគម្រោងដែលយើងផ្ដល់រថយន្តថ្ងៃនេះហើយយើងសង្ឃឹមថាកិច្ចសហប្រការគ្នារវាងមន្ទីរអភិវឌ្ឍជនបទក៏ដូចជាអាជ្ញាធរខេត្តនឹងធ្វើការជាមួយនឹងខាងស្រុកប្រើប្រាស់រថយន្តនេះដើម្បីអត្ថប្រយោជន៍ដល់ប្រជាពលរដ្ឋនៅក្នុងតំបន់កោដៅរបស់យើងនៅក្នុងស្រុកទាំងពីរនេះឯងឯកឧត្តមម៉ាទីនវ៉ៅរ៉ាឯកអគ្គរដ្ឋទូតនៃស្ថានទូតសាធារណរដ្ឋឆែកប្រចាំនៅកម្ពុជាបានមានប្រសាសន៍ដោយគូបញ្ជាក់ថាប្រទេសកម្ពុជាគឺជាប្រទេសមួយដែលតែងតែផ្ដល់នូវកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធក្នុងការផ្លាស់ប្ដូរសេដ្ឋកិច្ចសង្គមគិញនិងវប្បធម៌ចំពោះការគ្រប់គ្រងកាកសំណល់រាវគឺជាកិច្ចការដែលចាំបាច់មួយដែលសាធារណរដ្ឋឆែកតែងតែបានយកចិត្តទុកដាក់នឹងគ្រប់គ្រងជាប្រចាំព្រោះពាក់ព័ន្ធនឹងសុខុមាលភាពរបស់ប្រជាពលរដ្ឋតាមរយៈវិស័យទឹកស្អាតនិងអនាម័យមានប្រសាសន៍នៅក្នុងឱកាសនោះឯកឧត្តមស៊ុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងបានមានប្រសាសន៍សម្ដែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអង្គការជីវិតថ្លៃថ្នូរដែលបានយកចិត្តទុកដាក់គិតគូររៀបចំនៅគម្រោងមួយនេះដែលកាន់តែធ្វើឲ្យប្រសាឡើងថែមទៀតចំពោះការរៀបចំទុកដាក់និងការច្នៃកាកសំណល់ទាំងនេះឲ្យមានប្រយោជន៍សម្រាប់ជីវិតប្រចាំថ្ងៃពិសេសគឺការបណ្ដុះគំនិតដល់ប្រជាពលរដ្ឋឲ្យចេះទុកដាក់កាកសំណល់រាវនិងលាមកបានត្រឹមត្រូវដើម្បីសុខុមាលភាពក្នុងសង្គមគ្រួសារក៏ដូចជានៅក្នុងមូលដ្ឋានផ្ទាល់ផងដែរឯកឧត្តមបានបញ្ជាក់ទៀតថាតាមរយៈនៃការអនុវត្តគម្រោងនេះសូមឲ្យអាជ្ញាធរមូលដ្ឋាននៃស្រុកគូលដៅបង្កើនកិច្ចសហប្រតិបត្តិការឲ្យបានជិតស្និទ្ធជាមួយនឹងអង្គការជីវិតថ្លៃថ្នូរដើម្បីឲ្យគម្រោងមួយនេះដំណើរការបានទៅយ៉ាងរលូននិងមានប្រសិទ្ធភាពឆ្លើយតបតាមផែនការនៃការអនុវត្តគម្រោងដោយជោគជ័យ